Welcome back to my video lesson. So today I'm going to talk a little bit about another that is used with expressions of time, money and distance. Even though it is a singular, another, after another is plus with singular, but we can also use it with time, money and distance. Okay. ចឹងថ្ងៃនេះខ្ញុំនឹងនិយាយអំពី another បន្តិចទៀតដែលលក្ខណៈពិសេសរបស់វាគឺការប្រើ another ខាងក្រោយវាទោះបីជាពហុវចនៈក៏ដោយប៉ុន្តែយើងប្រើបានប៉ុន្តែប្រើបានក្នុងលក្ខខណ្ឌអីនៅក្នុងលក្ខខណ្ឌចំនួន3ទី1គេនិយាយអំពីលុយទី2និយាយពីពេលវេលាទី3និយាយពីចម្ងាយណានៅក្នុងភាសាអង់គ្លេសគេហៅថា time money distance អូខេអញ្ចឹងពាក្យ another ជាទូទៅមិនជាទូទៅទេគឺមេរៀនមុនវីដេអូមុនគឺបងប្អូនបានដឹងហើយ another នៅខាងក្រោយវាគឺបូកជាមួយនឹង singular noun អត់អាចបូកជាមួយនឹង plural noun បានទេណាប៉ុន្តែដោយឡែកនៅក្នុងវីដេអូនេះមេរៀននេះអ្នកទាំងអស់គ្នានឹងឃើញពាក្យ another ដែលគេប្រើនៅពីខាងមុខនាមពហុវចនៈទៅវិញប៉ុន្តែប្រើបាននៅក្នុងលក្ខខណ្ឌ3នេះជាមួយ expression ជាមួយសំនួនពាក្យតាក់ទងពេលវេលាតាក់ទងនឹងលុយតាក់ទងនឹងចម្ងាយឥឡូវយើងមើលឧទាហរណ៍ដើម្បីឲ្យឆាប់យល់ I will be here for another 3 weeks ឥឡូវយើងមើលទាំងអស់គ្នានេះពាក្យ 3 ពហុវចនៈហ្នឹងមែនទេនេះ weeks noun នេះ noun ពហុវចនៈដល់ពេលអានេះចំនួន3មិនពហុវចនៈឃើញទេប៉ុន្តែគេអត់ប្រើ other ឬក៏ the other អីនោះទេគឺយើងប្រើពាក្យ another អានឹងហើយដែលហៅថាលក្ខណៈពិសេសរបស់វាដែលអាចប្រើនៅពីខាងមុខចំនួនពហុវចនៈបានដែលនាមនោះបញ្ជាក់ពី time money ឬក៏ distance អូខេចាអានឹងនិយាយពីអីនេះ weeks គឺនិយាយពីពេលវេលាមិនអញ្ចឹងសប្តាហ៍មិននិយាយពីពេលវេលាឃើញទេហើយស្រីមិន3ពហុវចនៈប៉ុន្តែជាទូទៅបើសិនជាយើងឃើញអត់ដែលបានរៀនយើងថាអូវាមិនដែលណាប្រើ another ទេតាមពិតក្បួនរបស់គេគឺយើងអាចប្រើពាក្យ another នឹងបានណាខ្ញុំនឹងនៅទីនេះ3សប្តាហ៍ទៀតអញ្ចឹងអានឹងបកថាទៀត3សប្តាហ៍ទៀត another 3 weeks អត់ប្រើ other 3 weeks ទេណាអូខេឧទាហរណ៍ទី2 he needs another $10 គាត់ត្រូវការ$10ទៀតឃើញអត់ហើយយើងមើល dollars និយាយពីអី money ហើយយើងមើល10គឺចំនួនពហុវចនៈទេពហុវចនៈអញ្ចឹងគេប្រើពាក្យ another អត់ប្រើ other ទេឃើញទេអញ្ចឹងដើម្បីឲ្យធ្វើលំហាត់ត្រូវឬក៏ដាក់ត្រូវមើលត noun ខាងក្រោយវាទៅណាអូខេបើសិនជាវានិយាយពី time money ឬក៏ distance អាហ្នឹងចូលមេរៀនរបស់យើងហើយ We want to stay here for another 3 days យើងចង់ស្នាក់នៅទីនេះ3ថ្ងៃទៀតអញ្ចឹងថ្ងៃកន្លែងនេះសំដៅលើ money time ឬក៏ distance អូខេគឺសំដៅទៅលើ time ណា3 days ហើយយើងប្រើពាក្យ another ណា We drove another 10 kilometers យើងបានបើកបរ10 គីឡូម៉ែត្រទៀតឃើញទេ10 គីឡូម៉ែត្រទៀតអញ្ចឹង10 គីឡូម៉ែត្រគឺនិយាយពីអីគឺ distance ឃើញទេពហុវចនៈប៉ុន្តែយើងប្រើ another នៅពីមុខបានអូខេ She ran another 20 kilometers នាងបានរត់20 គីឡូម៉ែត្រទៀតឃើញទេអញ្ចឹងអានឹង another ហ្នឹងមានន័យថាទៀតអូខេអញ្ចឹងក្នុងករណីដែលយើងអាចប្រើ another នឹងបានលុះត្រាតែ expression ខាងក្រោយវាសំនួនពាក្យរបស់វាតាក់ទងទៅនឹង time ពេលវេលាតាក់ទងទៅនឹង money លុយតាក់ទងទៅនឹង distance ទើបយើងអាចប្រើ another បានហើយ other ឬក៏ the other มันអាចប្រើបានទេនៅក្នុងករណីនេះអញ្ចឹងបងប្អូនទៅចាំរូបមន្តនឹង time money distance យើងប្រើ another បានណាដាក់ជាមួយពហុវចនៈបានក្នុងករណីបែបនេះ Okay, so I would like to end this video.
and I hope that you learned something from this video. Don't forget to share or subscribe to my channel if you want to get more videos to learn. Okay, thank you. See you in the next video.